បេក្ខជនទី2គឺលោកកែមសម្បត្តិអគ្គនាយកសមាគមធនាគារនៅកម្ពុជាសូមអញ្ជើញលោកចា៎ខ្ញុំបកការណាធិបតីកែមសម្បត្តិសូមក្រាបថ្វាយបង្គំប្រធានាធិបតីគ្រប់ព្រះអង្គសូមជំរាបសួរគណៈកម្មការវិតម្លៃហើយសូមគោរពសូមជំរាបសួរឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាដែលមានវត្តមាននៅក្នុងកម្មវិធីភាពជាអ្នកដឹកនាំនៅថ្ងៃនេះក្រុមប្រធានបទអ្នកបន្តវិញប្រសិនបើឯកឧត្តមអស់លោកលោកជំទាវទាំងអស់មានអារម្មណ៍ថាខ្លួនឯងអត់បានធ្វើអីសោះសូមមេត្តារក្សាភាពស្ងៀមស្ងាត់ហើយការរក្សាភាពស្ងៀមស្ងាត់នោះជាការត្រឹមត្រូវប៉ុន្តែផ្ទុយទៅវិញបើទាំងអស់គ្នាបានយល់ថាយើងកំពុងតែនឹងធ្វើហើយនឹងខ្លាយជាអ្នកដឹកនាំបន្តវេនជាអ្នកបន្តវេនសូមមេត្តាទះដៃឲ្យខ្លួនឯងមួយបាទសូមអរគុណសូមអរគុណយើងសម្លឹងមើលទៅលើកត្តាធម្មជាតិនៅលើផែនដីនេះគឺយើងឃើញថាវត្ថុមានជីវិតគឺមានវត្តមានការវិលជុំឥតឈប់ឈរដែលឡែកបើយើងមើលទៅលើមនុស្សពាក្យថាឪពុកម្ដាយពាក្យថាជីដូនជីតាតាយាយឪពុកម្ដាយក្មេកនឹងវិលតគ្នាជាបន្តបន្ទាប់ហើយអត់មានទីបញ្ចប់ទេទៅតាមលក្ខណៈកត្តាវិទ្យាធម្មជាតិវប្បធម៌ហើយនឹងវិជ្ជាសាស្ត្រយើងសម្លឹងមើលបន្តទៀតទៅលើបាក់សីលោកព្រុសឡាសាន់គាត់សរសេរនិពន្ធសភៅមួយរឿងទឹកនិងភ្លើងចំណងជើងថាទឹកនិងភ្លើងគាត់បានធ្វើការសិក្សាសង្កេតទៅលើចរិតលក្ខណៈរបស់សត្វក្រៀលថាហេតុអីបានសត្វក្រៀលហែលឆ្លងទ្វីបបានសត្វក្រៀលមានចរិតលក្ខណៈ3ដែលហែលឆ្លងទ្វីបបានទី1គឺសត្វក្រៀលផ្លាស់ប្ដូរវេនគ្នាធ្វើជាអ្នកដឹកនាំហើយអត់មានសត្វក្រៀលណាហែលនាំមុខរហូតនោះទេចំណុចទី2នៅពេលដែលពួកសត្វក្រៀលជ្រើសរើសមេដឹកនាំគឺក្រៀលជ្រើសរើសមេដឹកនាំណាដែលមានភាពបត់បែនហើយអាចទប់ទល់ទៅនឹងការវិលវល់នៃខ្យល់នៃកំហុំខ្យល់ហើយទី3នៅពេលដែលក្រៀលណាហែលនាំមុខគេគឺក្រៀលដតីទៀតស្រែកបន្តដើម្បីបង្កើនធាមពលហើយនឹងភាពសាមគ្គីភាពយើងសម្លឹងមើលទៅរុក្ខាបុរាណខ្មែរពូលនៅបង្កើតនៅសភាសិតមួយថាទំពាំងស្នងរស្មីដើម្បីឲ្យយើងឆ្លោះប្រចាំងនិងអនុវត្តចំណុចដែលសំខាន់យើងត្រូវមើលថាតើទំពាំងនោះជាទំពាំងដែលទៅស្នងរស្មីខ្លឹមមានប្រយោជន៍ឬក៏ទំពាំងទៅស្នងរស្មីពុកខ្លះហ្នឹងដែលជាបញ្ហាយើងត្រូវសិក្សាស្វែងយល់កត្តាទី2យើងមើលទៅលើកត្តាមនុស្សហើយនឹងជំនឿដែលមនុស្សបានបង្កើតឡើងដើម្បីឲ្យមានភាពត្រឹមត្រូវភាពស្របច្បាប់នៃភាពបន្តនៃការបន្តវេនមនុស្សបានបង្កើតឡើងនៅជាលក្ខណៈគ្រួសារមនុស្សបានបង្កើតឡើងដោយច្បាប់អាពាហ៍ពិពាហ៍គ្រួសារជាលក្ខណៈប្រទេសជាតិមនុស្សបានបង្កើតឡើងដោយរដ្ឋធម្មនុញ្ញដោយច្បាប់បោះឆ្នោតសភាតំណាងរាស្ត្រហើយដោយច្បាប់បោះឆ្នោតជ្រើសតាំងប្រជាឃុំសង្កាត់យើងសម្លឹងមើលទៅផ្នែកវិស័យឯកជនផ្នែកក្រុមហ៊ុនក្រុមហ៊ុនបានបង្កើតឡើងនៅលក្ខន្តិកៈគោលនយោបាយសម្រាប់ភាពបន្តវេននៃចំនួនមួយទៀតបើសិនជាឯកឧត្តមលោកជំទាវអស់លោកលោកស្រីយល់ថាកន្លែងនេះភាពបន្តវេនគឺជាកតាបកិច្ចដែលបុគ្គលគ្រប់រូបត្រូវតែធ្វើសូមមេត្តាទះដៃអបអរសាទរឲ្យខ្លួនឯងបាទសូមអរគុណសូមអរគុណបាទសរុបមកយើងឃើញថាភាពជាអ្នកបន្តវេនកើតឡើងក្នុងទម្រង់ពីរទម្រង់មួយគឺជាកតាធម្មជាតិកតាវប្បធម៌ហើយនិងវិជ្ជាសាស្ត្រកត្តាទី2គឺជាកតាបកិច្ចដែលមនុស្សជាអ្នកបង្កើតឡើងតាមរយៈច្បាប់គោលនយោបាយហើយត្រូវបានធានាការពារដោយច្បាប់ដោយគោលនយោបាយនោះខ្ញុំបកស្រាយខ្ញុំបាទសូមបញ្ចប់សារដោយបញ្ជាក់ថាទុក្ខវេទនារបស់មនុស្សគឺជាទុក្ខវេទនារបស់អ្នកបន្តវេនហើយនិងអ្នកដឹកនាំនិងអ្នកដឹកនាំទាំងឡាយដូច្នោះបុគ្គលគ្រប់រូបសុទ្ធតែមានកាតព្វកិច្ចបែបធម្មជាតិកាតព្វកិច្ចផ្លូវច្បាប់ក្នុងការត្រៀមខ្លួនក្នុងការរៀបចំខ្លួនដើម្បីជាអ្នកបន្តវេនចំណុចទី2យើងឃើញថាមនុស្សម្នាក់ៗនៅក្នុងខ្លួនមនុស្សម្នាក់ៗ
สุดแต่มิ่งจะรัดและอันนั้นมิ่งสักกระดานอุปุ่นเตะตรงแต่นั้นพิบจีเนะบรรโตเว้นให้นั้นพิบจีเนะดักนอมกับปนตาไว้ได้เจ็บปัญหาในตรองท่าพิบในเนะบรรโตเว้นให้นั้นพิบจีเนะดักนอมหรือบ่บกุลเหมือนเนี้ยมีพิบก็คนนี้กับไล่นู้ไอ้ได้บกุลกรุบกรุบเติร์สไฟโยธาคลุ้นกับปงแต่ทัดในข้างกับรัดหน้าในพิบจีเนะบรรโตเว้นให้นั้นพิบจีเนะดักนอมให้ตรีบจำอยู่ระซ่าระบายทั่วไอ้ครูนัยแต่ตัวยกไอ้ครูนัยมีหลักหน้าสมบัติครบวันไอ้รุ่นจุดไหนขังกาบรรโตเว้นบรรโตเตียดจำได้มวยเตียดได้ขยมประกาศราชบัตรสมตีนกาจับปลอมในไกลนิทากาปลาปลาในรูปมนต์โฟเฮกโบกหนังสีอ๋อคือหนังช่วยเอามาระดีในพิบจีเนะบรรโตเวนมาระดีในพิบจีเนะดักนอมผลเล็กล้างผลเล็กจิ้งในสมัตตพิบในสมัตตพ่อได้จีสักดาลปูลพิบได้จีสกมาลพิบได้จีสิกได้สกจุ่มร่องจุ่มร้านรบบมนุษย์เตียงลายยมประกาศนะสมอประกุนสมอกุนดังใบโมตนังเพียบ